ការបោះឆ្នោតនៅតាមតំបន់អាចមានឥទ្ធិពលថាវិការសេវាកម្មទីក្រុងហើយរបៀបដែលត្រូវបានចែកចាយទាំងនេះឥទ្ធិពលនៃការបោះឆ្នោតរបស់អ្នកសំឡេងរបស់អ្នកទីក្រុងរបស់អ្នកការបោះឆ្នោតរបស់អ្នក